សូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុផុនកិច្ចបោះបាកការរាប់សន្លឹកឆ្នោតឡើងវិញនៃការិយាល័យបោះឆ្នោតចំនួន 23 ស្ថិតនៅឃុំដងខាត់ស្វាយរៀងបន្ទាប់ស្ថានភាពបោះឆ្នោតថាកិច្ចបោះគួរតែពិចារណារាប់សន្លឹកឆ្នោតនៅឃុំដទៃផ្សេងទៀតអង្គការសិទ្ធិមនុស្សលីកាដូថាការប្រាស្រ័យកុមារកំពុងតែរីករាលដាលនៅក្នុងឧស្សាហកម្មល្អិត ការបោះឆ្នោតសភាបារាំងលទ្ធផលបឋមបង្ហាញថាគណៈបកលោកប្រធានាធិបតីម៉ាក្រុងនិងបានសម្លេងភាគច្រើនក្រុមហ៊ុនអាកាសចរនៅមានមន្ទិលសង្ស័យចំពោះប្រសិទ្ធភាពនៃវិធានការសន្តិសុខរបស់សហរដ្ឋអាមេរិកកូនប្រុសការ៉ាហ្វីអតីតមេដឹកនាំបដិការលីប៊ីបានរួចខ្លួន គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបនៅថ្ងៃទី12មិថុនានេះបានបើកការរាប់សន្លឹកឆ្នោតឡើងវិញនៃការិយាល័យបោះឆ្នោតចំនួន23ការិយាល័យស្ថិតនៅឃុំដងស្រុករមីហែកខេត្តស្វាយរៀងជុំវិញព័ត៌មាននេះយើងមានអ្នកជាប់ព័ត៌មានរបស់យើងគឺវ៉ាន់សុគន្ធាដែលស្ថិតនៅទីស្នាក់ការរបស់កោចបផ្ទាល់ជំរាបសួរសុគន្ធាបាទសួស្តីសុផុនចាសសុគន្ធាតើមកទល់នឹងពេលនេះការរាប់សន្លឹកឆ្នោតរបស់ឃុំ ដងនៅឯទីស្នាក់ការកោចបោះដំណើរការដំណើរហើយបាទសុផុនដល់ពេលនេះគណៈកម្មការរອບសន្លឹកឆ្នោតឡើងវិញនៅក្នុងឃុំដងនៅក្នុងខេត្តស្វាយរៀងដែលយកមករອບដល់ស្គាល់នៅកោចបោះនៅប្រទេសខេត្តគណៈកម្មការរອບសន្លឹកឆ្នោតនឹងបានសម្រាប់ហើយដោយសារតែបាយថ្ងៃត្រង់គេទៅបុរិភោគបាយថ្ងៃត្រង់ទាំងអស់គ្នាក៏ប៉ុន្តែគេនឹងចូលរອບបន្តទៀតនឹងនៅម៉ោង6:00ជាពីរសៀល ហើយការរាប់ដល់ឆ្នោតតាមការិយាល័យនីមួយៗនឹងបានប្រហែលជាច្រើនដល់ 50% ហើយច្រើនហើយប៉ុនហើយក៏ច្បាប់បានចែកជា3បន្ទុកដែលមាន5ក្រុមសម្រាប់រាប់ឆ្នោតនឹងដោយ3ក្រុមត្រូវរាប់ឆ្នោតឡើងវិញក្នុងមួយក្រុម5ការិយាល័យនិង2ក្រុមទៀតនៅក្នុងមួយក្រុម5តែ4ការិយាល័យតែប្រសិទ្ធភាពចុះបន្ទាប់ពីការរាប់សន្លឹកឆ្នោតហើយតើមានការតវ៉ាពីគណៈបញ្ញយោបាយណាមួយដែរឬទេ ស្ពន់ដោយសារតែបន្ទុករອບស្រលឆ្នោតនីមួយៗនឹងនៅឆ្ងាយពីគ្នាពេកចឹងអភិបាលក្នុងការសរុបចំនួនបណ្ដឹងដែលស្ទឹងតវ៉ាព្យាបាលបន្ទាប់ពីរອບស្រលឆ្នោតហើយក៏ប៉ុន្តែខ្ញុំអាចជម្រាបជាបឋមថាប្រហែលជាមានចំនួនពួនបណ្ដឹងដែលស្ទឹងបន្ទាប់ពីរອບរួចព្រៀងៗតែម្ដងហើយបណ្ដឹងទាំងនោះមានដូចជាគណៈបព្វជិះកម្ពុជាបានស្ទឹងសូមឲ្យស្គាល់ភាពលើស្រលឆ្នោតចំនួន5សន្លឹកដែលប្រឡាក់ឆ្នាំទ
ដែលមានលក្ខណៈវែងគូទៅលើពេកចំណែកគណៈបកសង្គ្រោះជាតិវិញក៏មានស្ទឹងដែរដូចជាបានស្ទឹងសូមមកទុកជាអត់បានការនៅសិលាស្នោតមួយចំណុចដែលមានស្នាមពីក្រោយជាច្រើនកំពុងតែកំពុងមួយនោះបានគូចំគណៈបកប្រជាជនកម្ពុជាទាំងបង ដូច្នេះហើយគណៈកម្មការរដ្ឋសភានឹងបានគណៈបកទៅឲ្យទៅគណៈបកប្រជាជនកម្ពុជាដែរគណៈបកសង្គ្រោះជាតិនឹងសង្កេតទៅបានជាស្ដឹងផ្ដល់វិជ្ជាអត់បានចាំមួយទៀតគណៈទីជាសនុចុងក្រោយខ្ញុំដឹងថាឥឡូវនេះការរកសញ្ញាឆ្នោតនឹងគឺមិនទាន់បានបញ្ចប់នៅឡើយទេប៉ុន្តែខ្ញុំចង់ដឹងថាតើយើងអាចដឹងទេថាមានគណៈបកនយោបាយណាមួយនាំមុខនោះគឺខ្ញុំបានជំរាបថាតាមទៅភាសាតែការិយាល័យនៃការរកសញ្ញាឆ្នោតវិញន
ចំណែកឯកឧត្តមសេនីយ៍ហ៊ុនសែនវិញក៏បានចូលរួមក្នុងកិច្ចប្រជុំសភាគ្រូជាប្រិមនិយត្តិបច្ចុប្បន្នអន្តរជាតិដែលបានថាការរំលឹកដល់ថ្ងៃនេះនឹងបញ្ចប់នៅថ្ងៃនេះតែម្ដងនេះបាទតាមមន្ត្រីកោជបងដែរដែលបានប្រាប់ខ្ញុំមុននឹងហើយលោកបានបញ្ជាក់ថាបន្ទាប់បីជាត្រូវធ្វើឡើងរហូតដល់ជប់វេនាក៏ដោយក៏ត្រូវតែបញ្ចប់នៅថ្ងៃនេះដែរសម្បត្តិអគុណសុគន្ធាដែលបានរាយការណ៍ពីទីស្នាក់ការរបស់កោជបង សមាជិកថាការរອບសញ្ញលក្ខណៈនៅឃុំដួងកន្លងមកបានបង្ហាញថាគណៈបកសង្គ្រោះជាតិទទួលបាន2567សំឡេងរីឯគណៈបកប្រជាជនកម្ពុជាទទួលបាន2567សំឡេងដែលមានន័យថាការរອບលើកទី1នេះគឺគណៈបកសង្គ្រោះជាតិបានឈ្នះចំនួន3សំឡេងប៉ុន្តែគណៈបកប្រជាជនកម្ពុជាមិនសុខចិត្តចំពោះលទ្ធផលនេះក៏បានប្តឹងទៅគណៈកម្មការខេត្តរៀបចំការបោះឆ្នោតហៅកាត់ថាពេជ្រក្រោយការរອບនៅពេជ្រគណៈបកប្រជាជនកម្ពុជាកើនបាន2សំឡេងពលគណៈបកប្រជាជនកម្ពុ
ហើយបានបើការរອບសញ្ញលក្ខណោតនៅវេលាម៉ោង 8 ព្រឹកថ្ងៃនេះតែម្ដង ចំណែក
ស្របពេលដែលក៏ច្បាប់កំពុងតែរອບសញ្ញាឆ្នោតឡើងវិញនៅឃុំដួងខេត្តស្វាយរៀងបន្ទប់ស្ថានភាពបោះឆ្នោតក៏បានស្នើសុំឲ្យក៏ច្បាប់ពិចារណាផ្ទៀងផ្ទាត់រອບសញ្ញាឆ្នោតនៅឃុំដតីផ្សេងទៀតដែលមានបណ្ដឹងចំពោះបន្ទប់ស្ថានភាពបោះឆ្នោតការរອບសញ្ញាឆ្នោតឡើងវិញនេះគឺដោយសារតែឃុំដែលមានបណ្ដឹងនោះមានកម្រិតសម្លេងល្អៀងគៀកគ្នាពេកហើយនេះក៏ដើម្បីឲ្យភាគីបនយោបាយអស់ចិត្តទាំងអស់គ្នាដែ
ដែលមានការផ្ដឹងប្រថាកម្រិតសន្លឹកឆ្នោតដែលអស់ទូទាំងប្រទេសបានរកឃើញថាលទ្ធផលរອບសន្លឹកឆ្នោតនៅឃុំសង្កាត់មានកម្រិតលំអៀងតិចតួចបំផុតគឺត្រឹមតែ 0.5%បើរាប់ឡើងវិញគឺអាចនឹងធ្វើឲ្យគណៈបកណាឈ្នះត្រឡប់ទៅជាចាញ់ឬចាញ់បែរទៅជាឈ្នះវិញក៏អាចថាបានម្យ៉ាងវិញទៀតក៏ព្រោះថាចំនួនសន្លឹកឆ្នោតដែលចាត់ទុកថាមិនបានការមានចំនួនច្រើនផងគឺរហូតទៅដល់ 70%ប៉ុន្តែមិនច្រើនពេកទេព្រោះថាបណ្ដឹងដែលផ្ដឹងឲ្យរອບសន្លឹកឆ្នោតឡើងវិញក៏មិនច្រើននោះដែរគឺត្រឹមតែជាង 0.8%ម្ដងតែវាគ្មានអ្វីធ្វើឲ្យប៉ះពាល់លទ្ធផលបោះឆ្នោតធ្ងន់ធ្ងរនោះទេទន្ទឹមនឹងនេះសហភាពសហព័ន្ធយុវជនកម្ពុជាដែលស្និទ្ធនឹងរដ្ឋាភិបាលយល់ឃើញដែរថាបញ្ហាមិនប្រក្រតីដែលបានកើតមានឡើងនៅក្នុងដំណើរការបោះឆ្នោតនិងនៅក្នុងពេលរອບសន្លឹកឆ្នោតក៏មិនមានការប៉ះពាល់ដល់លទ្ធផលបោះឆ្នោតនោះឡើយ សហភាពសហព័ន្ធយុវជនកម្ពុជាដែលបានដាក់អ្នកសង្កេតការណ៍ច្រើនជាងគេរហូតទៅដល់ជាង 30,000នាក់ បានចេញរបាយការណ៍នៅថ្ងៃទី 12 មិថុនា និងបានវាតម្លៃថាពេលរອບសន្លឹកឆ្នោតមានការចូលរួមពីគ្រប់ភាគី ចំណុចនេះហើយដែលឆ្លុះបញ្ចាំងដោយមិនអាចប្រកែកបានពីតម្លាភាពនិងភាពបើកចំហនៃដំណើរការរອບសន្លឹកឆ្នោត ចំពោះលោកកុលបញ្ញាដែលបានតាមដានការបោះឆ្នោតជាង20ឆ្នាំនៅកម្ពុជាបានគូបង្ហាញដោយមានទំនុកចិត្តថានេះគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រខ្មែរដែលគ្មានភាគីណាចេញមុខមកបដិសេធលទ្ធផលបោះឆ្នោតនេះក៏ជាសញ្ញាណវិជ្ជមានសម្រាប់លទ្ធិប្រជាធិបតេយ្យដែរក៏ប៉ុន្តែនៅមានបញ្ហាជាច្រើនផ្សេងទៀតដែលត្រូវតែកែលម្អ ទូយ៉ាងសមត្ថភាពមន្ត្រីកោចបោនៅតាមមូលដ្ឋានជាដើមដែលនៅក្នុងសន្និសីទអន្តរជាតិស្ដីពីទេសចរប្រកបដោយនិរន្តរភាពនិងទីក្រុងបេតិកភណ្ឌលើកទី1ក្រុងប្រធានបទការអភិរក្សនិងការការពារទីក្រុងបេតិកភណ្ឌនាប្រកថ្ងៃទី12មិថុនានេះនៅឯខេត្តសៀមរាបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងពីការយកចិត្តទុកដាក់លើវិស័យទេសចរដោយវិស័យទេសចរជាវិស័យសេដ្ឋកិច្ចនិងសង្គមដែលជួយជំរុញដល់កំណើនជីវភាពរបស់ប្រជាពលរដ្
ខ្ញុំបានជួបប្រទេសលើបញ្ហានេះស្រាប់ដូចមកហើយសូម្បីតែនៅទីក្រុងភ្នំពេញនៅក្នុងតំបន់ការមួយនោះយើងទុកផ្ទះរាប់រយផ្ទះដើម្បីធ្វើជាផ្ទះសម្រាប់អភិរក្សពេលនោះប្រជាជនមានការស្រែកខ្លាំងណាស់ចាំបានទៅមើលដល់ទីកន្លែងវាស្ទើរតែបាត់ទៅហើយហើយអ្នកដែលត្រូវការដីទីកន្លែងនោះគេត្រូវការធ្វើផ្ទះស្អាតគេមិនមែនត្រូវការនៅក្នុងកន្លែងនោះទេ ក៏ប៉ុន្តែបែរជាយើងលើកបញ្ជីយ៉ាងច្រើនដើម្បីធ្វើការអភិរក្ស អញ្ចឹងបានមានពេលមួយខ្ញុំនិយាយត្រង់មកជាមួយអាចបាក្រុងនោះវិញខ្ញុំថាឲ្យយូនីស្កូយកលុយមកទិញផ្ទះហ្នឹងថ្ងៃនោះបើមិនអញ្ចឹងទេអ្នកមានផ្ទះមានដីចឹងទុកអានឹងស្ទើរតែបាក់ហើយចេះតែទុកទៅអញ្ចឹងកន្លែងដែលគួរទុកគឺកន្លែងណាត្រូវគិតគូរបញ្ហាហ្នឹងឲ្យច្បាស់
ដោយជានៅទីក្រុងមួយចំនួនអាគារចាស់ចាស់ដែលបន្សល់ទុកកាលពីពេលមុនដែលជាអាគាររបស់រដ្ឋគឺចាំបាច់ត្រូវខែតមវិការពីវាប៉ុន្តែយើងមិនអាចដាក់មកទីក្រុងទាំងអស់មិនឲ្យមានការអភិវឌ្ឍនោះទេ នៅថ្ងៃទី12មិថុនានេះគឺជាទិវាពិភពលោកប្រឆាំងពលកម្មកុមារតែដែលឡាយចំពោះបញ្ហាកុមារនៅកម្ពុជាការប្រើប្រាស់កម្លាំងពួកគេកំពុងតែរីករាលដាលនៅក្នុងសិប្បកម្មផលិតឥដ្ឋមួយចំនួនហើយកុមារទាំងនោះងាយប្រឈមនឹងគ្រោះថ្នាក់ខ្លាំងណាស់នេះគឺជាការមើលឃើញរបស់អង្គការសិទ្ធិមនុស្សលីកាដូប្រឈមបញ្ហានេះលីកាដូស្នើដល់រដ្ឋាភិបាលចូលរួមដោះស្រាយយើងស្ដាប់អេងគីមហុង កម្មករលោកអត់ពីសេកុមារបានបញ្ចាំខ្លួនដោះបំណុលនៅតាមសិប្បកម្មលោកអត់មានញៀននៅទូទាំងប្រទេសការបញ្ចាំខ្លួននេះធ្វើឲ្យគ្រួសារពួកគេខ្លាយជាកម្មករជាច្រើនចំនួនហើយប្រឈមនឹងការជិះជាន់ឥតឈប់ឈរនេះបបផ្អែកតាមរបាយការណ៍របស់អង្គការសិទ្ធិមនុស្សលីកាដូចេញផ្សាយកាលពីចុងឆ្នាំ2016តែត្រូវបានរំលឹកឡើងវិញចំថ្ងៃទី12មិថុនាទិវាពិភពលោកប្រឆាំងពលកម្មកុមារលីកាដូក៏សង្កត់ថាការបញ្ចាំខ្លួន របស់កុមារញាក់ដែរទទួលបានប្រយោជន៍គឺម្ចាស់សិប្បកម្មព្រោះចំណេញលើថ្លៃពលកម្មទៀតពួកគេអូទាញកុមារនិងមនុស្សពេញវ័យតាមរយៈមធ្យោបាយការផ្តល់ប្រាក់កម្ចីនិងការផ្តល់កន្លែងស្នាក់នៅដល់គ្រួសារទីតក្រលហើយបានធានាក្នុងការផ្តល់ប្រាក់កម្ចីដោយសន្យាចំពោះកម្មករថាពួកគេត្រូវធ្វើការក្នុងសិប្បកម្មរហូតដល់ប្រាក់កម្ចីនោះត្រូវបានទូទាត់សងគ្រប់ចំនួនវិញតែផ្ទុយទៅវិញប្រាក់កម្ចីដំបូងមានចំនួនតិចតែគឺត្រឹមតែ200ទៅ300
ដោយឡែកលោកស្រីជូប៊ុនអេងអនុប្រធានអចិន្ត្រៃយ៍របស់គណៈកម្មាធិការជាតិប្រជាប្រឆាំងការជំនុំនោះបានគូបញ្ជាក់ត្រឡប់ទៅវិញថាពលកម្មកុមារនៅតាមឧស្សាហកម្មផលិតល្អឥតនិងកម្មករបញ្ចាំខ្លួនសមញ្ញៈថារបាយការណ៍នេះត្រូវបានធ្វើឡើងដោយផ្អែកលើការសិក្សាស្រាវជ្រាវលើតំបន់ផលិតឥតសំខាន់ៗនៅកម្ពុជាដែលមានទីតាំងស្ថិតនៅភាគខាងជើងរាជធានីភ្នំពេញទីតាំងចំនួន11កន្លែងត្រូវបានរកឃើញថាមានសិប្បកម្មល្អឥតជាង100និ
nâng cao cao phía chỉ đào. Dương sông nghiệp mong chú biết chung bị bỏ đồng mình ảnh ra chuyện vinh mà đông và đam đi dịp bị cao bác chân chơi rơi xe mà chắc sắp hiệp bà răng chung tìm mùi bàn bỏ bà tờ cao bí thang ngày ạ tất mà sao mình. Đào cao chú rung tự bác chân nào ở bác bà chí chún bàn thay lại cho dân khẳng bố cư miên mình đào hạ sập hông tì hạ sập hiệp rồi hông tì. Xâm rạp là tập hợp bạc thóm đôi đào cao tiếp tông sẽ thể tệ bàn bằng hãng cư cơ nạc bạc bà lục bà thị nê thập bà đầy បតាមកប៉ាន់ស្មានបលុប្រធានាធិបតីប្រកាសជាបានទទួលនៅសម្លេងភាគច្រើននៅក្នុងសភាសម្រាប់អនាគតថ្មីមកពិសេសជូនព័ត៌មានពិសដាអ្វីដែលគេកត់សម្គាល់ខ្លាំងបំផុតក្រោយការបោះឆ្នោតជ្រើសរើសសមាជិកសភាបារាំងនៅជុំទី1នេះគឺចំនួនអ្នកមិនទៅបោះឆ្នោតដែលមានប្រមាណជា 61.3%บ้านแจ้งอติปุลต่อดอลลาร์ตะพอลจิตุเตอร์ในจุมทีมวยระบอบไปกับจุนมาแนมาเนี่ยปรูไปกับจุนมาเนี่ยอาชเนะดักมันบักเมียนจุมทีปีและเกิดนาตัวแต่บานสำเร็จชนาวสรบอย่างห้าวมาเพย์พรามเพียร้อยในจำนวนเนี่ยจอชมุบอชนาวขนมมันดูคลูนห้าวไปกับจุนมาเนี่ยอาโจรวมในจุมทีปีบ้านและเกิดนาบานตัวสำเร็จชนาวอย่างห้าวดับปีกับเบียพรามเพียร้อยในจำนวนเนี่ยจอชมุบอชนาวจีรวมคือขมิ้นไปกับจุนนาบานชเนะดักในจุมทีมวยเต้
ហើយជាទូទៅសឹងតែក្រុមមណ្ឌលនៅជុំទី2គឺនឹងមានបេក្ខជនពីររូបប្រជែងគ្នាមិនមានបីដោយការពីអាណត្តិមុនឡើយសម្រាប់លទ្ធផលបឋមនៅវេលាម៉ោង 11យប់ម៉ោងនៅក្នុងប្រទេសបារាំងគឺបេក្ខជនសមាជិកសភារបស់គណៈបកឡាហើយពីប្រទេសកូម៉ាក់ដែលជាបករបស់លោកប្រធានាធិបតីម៉ាក្រុងបានទទួលសម្ដែងនាំមុខគេសឹងតែក្រុមមណ្ឌលទូលេខទូទាំងប្រទេសបង្ហាញថាគណៈបកលោកប្រធានាធិបតី បានសម្លេងឆ្នោតប្រមាណជា32%បើតាមតួលេខនេះគណៈបករបស់លោកម៉ាក្រុងប្រកាសជាបានទទួលសម្លេងភាគច្រើនក្នុងសភាពោលគឺនឹងមានសមាជិកសភាចន្លោះពី392កាន់សិតទៅ403សំណាក់ក្នុងចំណោមអាសនៈទាំងអស់567ដោយការប៉ាន់ស្មានរបស់អ្នកវិភាគប្រជាជនបារាំងបានប្រគល់ការទុកចិត្តទៅលើប្រធានាធិបតីថ្មីដើម្បីឲ្យលោកអាចមានលទ្ធភាពធ្វើច្បាប់កំណែទម្រង់ធំៗតែយ៉ាងណាបេក្ខជនក៏ដូចជាគណៈបកនយោបាយផ្សេងទៀតដែលឈានទៅដល់ជុំទី2ដែរបានលើក
ដែលបានបង្ហាញថាប្រជាជនបារាំងមានទំនុកចិត្តរបស់ប្រជាជនបារាំងចំនួនអ្នកទៅបោះឆ្នោតមានមិនដល់ 50% នេះក៏បង្ហាញផងដែរអំពីភាពនឿយណាយនិងការបាក់ទឹកចិត្តរបស់ប្រជាជនបារាំងទៅលើអ្នកនយោបាយបារាំងជាទូទៅ ពួកប្រដាប់អាវុធលីប៊ីនៅតំបន់ហ្សេតានបានប្រកាសដោះលែងលោកសាអ៊ីហ្វអាល់អ៊ីស្លាមកូនប្រុសរបស់អតីតមេដឹកនាំផ្ដាច់ការលីប៊ីកាដាហ្វីដែលពួកគេចាប់ឃុំឃាំងកាលពីឆ្នាំ2011ឆ្នាំដែលរបបកាដាហ្វីបានដួលរលំនិងដែលកាដាហ្វីបានស្លាប់បតាមេសធីវីសាអ៊ីហ្វអាល់អ៊ីស្លាមកាដាហ្វីបានទទួលសេរីភាពនៅក្នុងក្របខ័ណ្ឌនៃច្បាប់លើកលែងទោសអនុម័តកាលពីឆ្នាំទៅតែមិនអាចអនុវត្តបានសម្រាប់លើកលែងទោសអ
ដែលមានប្រជាជនរស់នៅកោះកុញនៅប្រទេសថៃចានេះ ប៉ុន្តែមិនទាន់ទទួលបាននៅសេចក្តីរាយការណ៍ពីការខូចខាតឬក៏អ្នកដែលរងគ្រោះថ្នាក់នោះឡើយ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយហេងយូដាំបន្តមកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់អមរជនាលើកឡើងពីហេតុអ្វីបានតែមានការបាញ់បោះសេរីនៅស្រុកខ្មែរនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់យើងនៅថ្ងៃនេះយើងមានបានអន្តរាគមន៍ពីបូលីនដាវីតនីតិទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់វ៉ាន់សុខុនធានិងនឹងចង់បញ្ចប់ន
ក្រោយការបោះឆ្នោតឃុំសង្កាត់កន្លងទៅនេះគេសង្កេតឃើញថាចលនាលៀបពណ៌ឌីមដើមរិគុណបែបចំអកលក់លើដាក់គ្នារវាងអ្នកគាំទ្រគណៈបកនយោបាយសកម្មភាពមានកក្រាកឡើងភាកច្រើននៅបណ្ដាញសង្គម ការលៀបពណ៌គ្នានេះយើងអាចថាធំក៏បានតូចក៏បានក៏ប៉ុន្តែវាធ្វើឲ្យសង្គមយើងទទួលនៅឥទ្ធិពលមិនល្អនៅសារតែការលៀបពណ៌គ្នាពីមុនយើងលៀបពណ៌គ្នាមុនដល់ឆ្នាំមុនលៀបពណ៌គ្នាសម្លេងវាសម្រាប់ដល់គ្នាវាយូរតែឥឡូវនេះដាក់គ្រាមឃើញគ្រាមអញ្ចឹងទៅយើងងាយនឹងធ្វើឲ្យសង្គមយើងបែកបាក់ដូច្នេះយើងគិតថាវាអាចជាបញ្ហាធំសម្រាប់សង្គមយើងក្នុងគណៈពេលដែលប្រជាជនយើងជឿដោយមិនបានទៀងទាត់ព័ត៌ម
ជាពិសេសបញ្ហាធំសម្រាប់សង្គមសព្វថ្ងៃបណ្ឌិតមាសនេះ
ការលៀបពណ៌គ្នានេះយើងមើលទៅសម្បងឡើយវាចាប់ផ្ដើមពីទូកអ្នកនយោបាយណាទាំងអ្នកដឹកនាំនយោបាយទាំងសកម្មជននយោបាយហើយតទៅទីនឹងមកដែលយើងមើលនៅក្នុងប្រព័ន្ធបណ្ដាញសង្គម คือที่ใช้การตัวเนี้ยจะเรียนใครทัศน์หลังกันนะปะกรรมเขาทัศน์หลังปะนามุขกรรมหมกนั่งกระทาที่จับการเรียนพอเอาเนี้ยมุขที่เราที่หอทาตอนเนี้ยในทางสังคุกเกียรติกับหมกยังเท่าที่เราที่จะทำได้กระทาแต่ในขนมกระทาปะที่จุนคือที่อย่างยองจุนในจังหวะที่เราทาด้วยนะเอาอย่างเนี้ยในขนมปะที่จุนเป็นเท่าเนี้ยกับหมกที่ที่ก็หาหมอสังคุกเกียรติตามที่สุดเลยอะกระอักกระนั่งเซ็งเซ็งในยังเคยเนี้ยมุขใครสมบูรณ์นะนั่งดีที่ปัญหาทมนะเนี้ยสตอเอาการเรียนพอการเรียนอยู่ใบในส
ការលីពណ៌គ្នានិងការរីគុណបែបចំអកដាក់គ្នាហាក់បានផុសក៏ក្រើកខ្លាំងនៅក្នុងអំឡុងពេលបោះឆ្នោតឃុំសង្កាត់នៅពេលកន្លងទៅហើយវាក៏នៅតែបន្តអូសបន្លាយតមកទៀត ក្នុងចំណោមអ្នកប្រាហ្វេសប៊ុកមួយចំនួនដែលគេយល់ថាអាចទំនងជាអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចបានប្រើពាក្យសម្ដីនិងសម្ដីបែបចំអនិងថាឲ្យសមាជិកគណៈនិងថាឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់បកប្រឆាំងថាជាអតីតអ្នកសំទានជាជនពិការជនខ្លះជាអ្នកធាក់ស៊ីក្លូរត់ម៉ូតូឌុបជាក្មេងស្ទៀវកាប់ដាវបង្ហោះម៉ូតូនិងរៀនសូត្របានទៀតជាដើមត្រង់ចំណុចនេះអ្នកតំណាងគណៈបកប្រជាជនកម្ពុជាបានចេញមុខការពារខ
ហើយបានធ្វើអាចមាននិន្នាការពីរដែរសង្គមអ្នកប្រឆាំងគេអាចបកការណឹងដើម្បីវាយបោកមកពីព្រោះការទីទានមិញដែលបងលើកឡើងវាមិនជាការត្រឹមត្រូវទេទីមួយគឺជាសិទ្ធិសម្រាប់មកគណៈបកគេយើងមិនអាចមានសិទ្ធិអីគឺលោកដៃចូលកិច្ចការគណៈបកគេទេហើយទីពីរគឺហាក់ដូចជាយើងមានការរើសអើងបើសិនណាជាយើងថាគេនឹងមិនត្រឹមត្រូវជាគេនឹងមិនល្អ ជាអរុទ្ធសិក្សាជាអរុទ្ធមតោទុបអីជាការមិនត្រឹមត្រូវទេការទីទានក្នុងខ្លឹមសារទោះបីជាពីប្រភពណាក៏ប៉ុណ្ណោះគឺខ្ញុំយល់ថាជាការទីទាននឹងមិនត្រឹមត្រូវទេវាមិនត្រឹមត្រូវទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យឬគោលការណ៍ដាក់ប្រជាធិបតេយ្យជាសិទ្ធិសម្រាប់មកគណៈបកនីមួយៗតាមអ្នកនាំពាក្យគណៈបកប្រជាជនដដាលជំហររបស់គណៈបកកាន់អំណាចគឺគ្មានគោលការណ៍ណែនាំឲ្យសកម្មជនរិះគន់លៀបពណ៌គណៈបកដទ
ចំណែកគណៈបកសង្គ្រោះជាតិវិញក៏មិនបានជំរុញឲ្យអ្នកគ្រប់គ្រងនឹងសកម្មជនរបស់ខ្លួនរៀបពណ៌អ្នកផ្សេងដែរអនុប្រធានបកលោកអេឆៃអៀងអះអាងថាការរៀបពណ៌គ្នាមិនល្អទេសម្រាប់សង្គមអ្នកគ្រប់គ្រងទេវាមិនមែនជាសកម្មជនឯកអ្នកគ្រប់គ្រងគណៈបកនីមួយៗនឹងច្រើនប្រាប់ពាក្យសម្ដីមិនសមរម្យនិយាយប្រហាគ្នា คือดีอัดละอประสาสําหรับสังคมใหม่นี้จําได้ในกรมทางคณะปัจจุบันเชียร์ខ្ញុំក្តីថានរ័យឬកណ្ណាគឺតកម្មជនណាដែលអ្នកគ្រប់គ្រងនិយាយស្គាល់គាត់ដែលគាត់ជាកម្មជនប្រកាសទីយានតែណែនាំមិនអោយប្រើប្រាស់ពាក្យពាក្យទេប៉ុន្តែចំពោះអ្នកខ្លះគាត់ជាជីវរៈអ្នកគ្រប់គ្រងខាងក្រៅណាយើងមានអត្តពលអីដែលនិយាយមួយគាត់ទេយ៉ាងណានឹងជាចំណុចមិនល្អអមួយហើយយើងក៏ស្គាល់ឃើញមានគណៈបកខ្លះ អានឹងគណៈបកខ្លះទៀតមិនមែនប្រជាជាតិហើយក៏មិនមែនគណៈបកវិជននេះរួមទាំងមានបកព័ន្ធនឹងគឺកាត់បានប្រើភាសាប្រមាថកាត់ទៀតរហូតដល់ជាតិសាសន៍ខ្លួនឯងច្រើនខ្ញុំឃើញអាញាធម៌មានសមត្ថកិច្ចថាបានតែព័ន្ធហាក់បីដូចមិនល្វីល្វល់មិនអើពើបើទោះបីជាអនុប្រធានគណៈបកសង្គ្រោះជាតិមិនបានបញ្ចេញឈ្មោះត្រង់ត្រង់ក្តីក៏គេទំនងជាអាចសន្និដ្ឋានបានថាលោកចង់សម្ដៅទៅដល់គណៈបកអឌីភីដែលគេច្រើនតែឃើញមានទម្លាប់ប
ដូច្នេះហើយបានជាប្រមុខគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬLDP លោកខឹមវាសនាបានចេញមុខឆ្លើយតបទីមួយរៀបព័រមកគឺអត់ហ្មងLDP អត់ត្រឡប់រៀបព័រទេមានតែពួកអសេយ ຈັ່ງຄະນະປະດາຄອບອັນປຽວນິວອ້າຍສະມາຊິກຂອງລຸນຊຸບລຽບປໍມີຕາມີຕະຄະນະປະນັ້ນຽກຄອບສະມາຊິກຂອງລຸນລຽບປໍບານປຽວນິວບໍ່ອະລິພີມັນແດນປຽວນິວຂອງຈັ່ງເລື່ອງລຽບປໍ 1 ជារួមមកវិញតើធ្វើដោយមិនដេចដើម្បីអាចលុបបំបាត់ការលៀបព័រគ្នាទៅវិញទៅមកបានបើតាមយោបល់បណ្ឌិតមាសនេះគឺត្រូវផ្ដើមចេញពីអ្នកនយោបាយនិងគណៈបកនយោបាយតែម្ដង ប្រជាមានរបស់អ្នកនយោបាយហ្នឹងពិសេសឲ្យយើងទៅដល់តែទៅតាមមូលដែលរដ្ឋាភិបាលតែមួយបានហើយបើហើយប្រាំឆ្នាំក្រោយទៀតទៅចាំយើងចាប់ប្រើវិជ្ជាអំពីរឿងកណបៈមកដល់ទៀតអាហ្នឹងវាអាចស្ងប់ដែរហើយក៏ទីរងហើយនេះខ្ញុំគិតថាអ្នកនយោបាយមកខាងនេះគឺជាមានបើសិនអង់គ្លេសហៅ ប្រមុខគណៈបក LDP លោកខឹមវាសនាមានទស្សនៈផ្សេងលៀងខួរក្បាលយុវជនលៀងពួកវាអត់ចេះជួយជាតិអត់ចេះជួយជាតិលៀងអត់មានសិលធម៌អត់មានសិលធម៌លៀងចឹងឲ្យពីលៀងចឹងកូនណាដែលស្ដាប់ ពីណាមួយតែគ្មានសិលធម៌រឿងលៀងខួរស្បាច់លៀងខួរឯងពលៀងអាកតិកិច្ចដាក់ចេញទៅអាធ្វើនយោបាយដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនឯងហ្នឹងដាក់ចូលអាធ្វើនយោបាយដើម្បីគិតជាតិមិនចេះស្រឡាញ់ក្រុមគ្រួសារមិនចេះស្រឡាញ់សង្គមរបស់ខ្លួនលៀងអានឹងចោលតើអាស្រឡាញ់សង្គមចូលពេលប៉ុណ្ណឹងហើយនឹងជាការពិតហើយចង់បំពេញការពិតនឹងឆ្លោះគ្នាត្រង់ងាប់ពីព្រោះតែទទួលយកការពិតថាយុវជនអរិយភីពិតជាយុវជនដែលមានសិលធម៌ម
ដែលមានការបែកបាក់ជាតិដូច្នេះអ្នកនយោបាយត្រូវរិះគន់គ្នាតែទៅលើគោលនយោបាយបានហើយកុំឌៀមដាមជាបុគ្គលនេះបើតាមបណ្ឌិតយ៉ាងពើ គ្មានអីប្រាវិញ្ញាណនយោបាយខ្លួនឯងទេតោះអ្នកនយោបាយគេហៅថានយោបាយគឺសម្បត្តិចិត្តប្រពៃណីទៅលើសេដ្ឋកិច្ចច្បាប់ចឹងបើអ្នកនយោបាយស្ដៅមុនគេឈប់ប្រើភាសាលៀបពណ៌ទៅចាប់ផ្ដើមបង្ហាញពីគោលនយោបាយល្អរបស់បកនីមួយៗទៅហើយយើង
មានគ្រូបង្គោលគ្រូបង្គោលហ្នឹងបង្រៀនទៅសកម្មជនទៅនៅកូនយោបាយដែលល្អរបស់ខ្លួននឹងយកទៅបង្ហាញពលរដ្ឋទៅយើងបានរៀបព័ន្ធនារីកាពីអំណាចចោលទៅបាទអញ្ចឹងយើងបង្ហាញទៅថាយើងនឹងធ្វើអីយើងនឹងធ្វើអីទៅលើអ្វីដែលយើងបានរៀបចំហ្នឹងយើងមិនបែកថាអីហ្នឹងគេខាងមកអីទេនាំតែសង្គមយើងបែកបាក់ធម្មតាទេសង្គមជាតិសាសន៍មានការតវ៉ាគ្នាសំដៅសូមកុំរុញច្រានទៅរឿងការរៀបព័ន្ធដែលនាំទៅដល់បញ្ហាជាតិយើ
ដែលមានការបង្ខំឲ្យបើករថយន្តប៉ះអ្នកដទៃបរិះមេញមិនត្រឹមតែមិនឈប់ដោះស្រាយទេថែមទាំងលើកអាវុធបាញ់គំរាមទៀតនេះគឺជាហេតុការណ៍កើតឡើងនៅលើផ្លូវជាតិលេខ1កាលពីម្សិលមិញដែលត្រូវបានបង្ហោះនឹងផ្សព្វផ្សាយពេញបណ្ដាញសង្គម ជាទូទៅអ្នកកាន់អាវុធហាក់ដូចជាមានអារម្មណ៍ថាខ្លួនមានអំណាចពិសេសអ្វីម្យ៉ាងដែលអាចធ្វើឲ្យអ្នកផងទាំងពួងខ្លបខ្លាចអារម្មណ៍បែបនេះហើយដែលងាយនឹងជំរុញពួកគេឲ្យប្រើអាវុធគំរាមឬបាញ់ទៅលើគូទំនាស់នៅពេលដែលមាននរណាហ៊ានតតាំងជាមួយពួកគេតើហេតុអ្វីបានជានៅកម្ពុជាអាវុធងាយនឹងត្រូវបានប្រើប្រាស់ខ្លាំងសម្បើមម្ល៉េះ មូលហេតុសំខាន់ដំបូងបំផុតគឺនៅក្នុងផ្នត់គំនិតរបស់ប្រជាប្រដ្ឋខ្មែរជាច្រើនអាវុធគឺជាអំណាចមានន័យថានៅពេលដែលមានអាវុធនៅក្នុងដៃមនុស្សច្រើនតែតាំងខ្លួនថាជាអ្នកមានអំណាចខ្លាំងហេតុដូច្នេះហើយបានជានៅពេលមានបញ្ហាបន្តិចបន្តួចពួកគេក៏ចាប់ផ្ដើមប្រើអាវុធភ្លាម មូលហេតុសំខាន់មួយទៀតដែលគេមិនអាចមើលរំលងបាននោះគឺការអនុវត្តច្បាប់នៅមានភាពធូររលុងមានជនដៃដល់ជាច្រើនបានរួចខ្លួនពីសំណាញ់ច្បាប់ជាបន្តបន្ទាប់ក្រោយពីការប្រើប្រាស់អាវុធបាញ់ឬសម្លាប់ក៏ដូចជាបង្ករបួសស្នាមដល់អ្នកដទៃដោយសារតែក្នុងបង្អែកជនដៃដល់ខ្លះទៀតទទួលទោសទណ្ឌបន្តិចបន្តួចដែលមិនស័ក្តិសមនឹងទោសកំហុសរបស់ខ្លួននោះឡើយ ស្ថានភាពនេះក៏ជាបរិយាកាសអំណោយផលមួយដែរដែលធ្វើឲ្យជនដៃដល់មិនសូវរៀងចាល់ក្រៅពីនោះអំណាចទឹកប្រាក់ដែលនៅតែមានឥទ្ធិពលខ្លាំងនៅឡើយក្នុងសង្គមខ្មែរក៏ជំរុញឲ្យមនុស្សមួយចំនួនហ៊ានប្រព្រឹត្តល្មើសដោយមិនញញើតព្រោះសំអាងថាប្រាក់អាចជួយពួកគេឲ្យរួចផុតពីសំណាញ់ច្បាប់បានម្យ៉ាងទៀត ការគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធនៅមានភាពធូររលុងជួនកាលកម្លាំងប្រដាប់អាវុធត្រូវបានប្រើប្រាស់ដើម្បីការពារផលប្រយោជន៍ក្រុមហ៊ុនឯកជនជួនកាលទៀតបុគ្គលខ្លះបានយកតួនាទីជាកងកម្លាំងប្រដាប់អាវុធទៅរកប្រយោជន៍ផ្ទាល់ខ្លួនដូចជាក្នុងជំនួយខុសច្បាប់ជាដើមរីឯការគ្រប់គ្រងអាវុធជាតិផ្ទុះក៏នៅមានកម្រិតដែលងាយនឹងធ្វើឲ្យយុទ្ធភណ្ឌទាំងនោះធ្លាក់ទៅដល់ដៃជនល្មើស បញ្ហានេះបានបង្កផលវិបាកអវិជ្ជមានជាច្រើនផលវិបាកទី1វាបានបង្កលក្ខណៈងាយស្រួលដល់ការប្រព្រឹត្តបទល្មើសច្រើនប្រភេទនៅក្នុងសង្គមជាក់ស្ដែងអំពើប្លន់ការបាញ់បោះដោយងាយក្នុងទំនាស់បន្តិចបន្តួចរហូតដល់អំពើឃាតកម្មនានាដែលកើតមានឡើងជារឿយៗគឺជាភស្តុតាងស្រាប់អសន្តិសុខសង្គមនេះកំពុងតែគំរាមកំហែងយ៉ាងខ្លាំងដល់សុខភាពរបស់ប្រជាពលរដ្ឋ ចំណែកផលវិបាកទី2គឺវាបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់មុខមាត់និងកិត្តិយសរបស់កងកម្លាំងមានសមត្ថកិច្ចកម្ពុជាក៏ដូចជារាជរដ្ឋបាលកម្ពុជាទាំងមូលដែលមិនអាចគ្រប់គ្រងបញ្ហានេះបានទាំងស្រុងគេនឹងចាំបានថាការបាញ់ប្រហារពីសំណាក់ក្រុមចោរប្រដាប់អាវុធបានកើតឡើងយ៉ាងកក្រើកបន្តបន្ទាប់គ្នាកាលពីចុងឆ្នាំ2015កន្លងទៅនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសភ្លាមៗនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប
ប្រមុខរដ្ឋបាលកម្ពុជាក៏បានអំពាវនាវឲ្យក្រសួងយុតិធននិងក្រសួងហាផ្ទៃពិនិត្យឡើងវិញផងដែរចំពោះការស្នើលើកលែងទោសដល់ទណ្ឌិតដែលពាក់ព័ន្ធទៅនឹងអំពើប្លន់និងគ្រឿងញៀន
គឺដោយសារតែវិធានការទាំងនោះហើយនិងដោយសារតែការវិវត្តរបស់ប្រទេសជាតិការប្រើប្រាស់អាវុធបាញ់បោះដោយសេរីនៅឆ្នាំ2015មួយបានថយចុះគួរឲ្យកត់សម្គាល់បើទោះបីជាយ៉ាងនេះក៏ដោយនៅឆ្នាំ2017នេះគេសង្កេតឃើញថាការប្រើប្រាស់អាវុធគ្មានច្បាប់ទម្លាប់បាញ់បោះដោយសេរីអាណាធិបតេយ្យនៅតែកើតមានជារឿយៗមិនទាន់ត្រូវបានលុបបំបាត់ទាំងស្រុងនៅឡើយទេដូច្នេះពេលនេះគួរតែដល់ពេលហើយដែលស្ថាប័នពាក់ព័ន្ធគួរចាប់ផ្ដើម គ្រប់គ្រងការប្រើប្រាស់អាវុធឡើងវិញកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សានូហ្វីជាក្រុមហ៊ុនអសុទ្ធឈិនមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិ
ក្រុមហ៊ុនឃូលីងហ្វីមមានទទួលបិទស្ទីគ័របន្ថយកម្ដៅនៅក្នុងរថយន្តនិងក្នុងអាគារដ៏មានប្រសិទ្ធភាពព័ត៌មានលម្អិតសូមតេតងលេខទូរស័ព្ទ ដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ 0736 200 កែសប្រាំបួនប្រាំបួនរយហកសបីឬ 0 12 300 4 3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 
ដែលបានចេញរបាយការណ៍នៅថ្ងៃទី12មីនាឆ្នាំនេះសមាគមអន្តរជាតិផ្លេតដឹកជញ្ជូនតាមផ្លូវអាកាស IATA បានរៀបចំមហាសន្និបាតលើកទី73របស់ខ្លួននៅទីក្រុងកងគុនប្រទេសមីស៊ីកសមាគមនេះមានក្រុមហ៊ុនអាកាសចរចំនួន ការពិធីទី6មួយខែមីនាកន្លងទៅនេះសរុបមកបានចេញបំរាមពិសេសមួយបណ្ដាលអាណាមកពីអាកាសយានដ្ឋានចំនួន10នៃប្រទេសចំនួន9ក្នុងនោះមានដូចជាអសយ៉ូដានីអេហ្ស៊ីបទូគីអារ៉ាប៊ីសាអូឌីតកូវេតកាតាសហភាពអារ៉ាប់រួមនិងម៉ារ៉ុកជាឃើញថាប្រទេសទាំងនោះខ្លះជាសម្ព័ន្ធមិត្តខ្លះជាដៃគូរបស់អាមេរិកបំរាមនោះគឺមានអនុញ្ញាតឲ្យអ្នកដំណើរតាមយន្តហោះចេញមកពីប្រទេសទាំងនោះមិនឲ្យយកឧបករណ៍អេឡិចត្រូនិកតាមខ
ឧបករណ៍ហាមឃាត់ទាំងនោះតម្រូវឲ្យដាក់នៅក្នុងវ៉ាលីបិទជិតដើម្បីទុកនៅបាតជនហោះបើតាមការបញ្ជាក់សារព្រឹត្តបានសំអាងថាខ្លួនបានទទួលព័ត៌មានពីក្រុមចារកម្មសម្ងាត់ដែលជឿជាក់ថាពួកភេរវកជីហាតអាចប្រើប្រាស់ឧបករណ៍ទាំងនោះដើម្បីធ្វើជាគ្រឿងបំទុះលើជនហោះតាមរយៈទស្សនវិស័យនេះគឺក្រុមភេរវកជនអាចលាក់សារជាតិផ្ទុះនៅក្នុងឧបករណ៍អេឡិចត្រូនិកដែលមានទំហំធំជាងទូរស័ព្ទដៃហើយគេអាចដំឡើងកម្មវិធ
ៅទាំងនោះឡើងកម្ដៅខ្ពស់ដែលជាហេតុអាចបង្កឲ្យមានអគ្គិភ័យទុះឆាប់ចេញនៅក្នុងយន្តហោះពីកំពង់ហោះហើរនៅលើអាកាសទុកតែជាក់ស្ដែងមិនទាន់មានហេតុការណ៍ណាមួយបានកើតឡើងនៅឡើយទេដូចនេះវិធានការនេះគឺត្រូវបានធ្វើឡើងក្នុងន័យប្រយុទ្ធប្រឆាំងការគំរាមកំហែងភេរវកម្មបច្ចុប្បន្ននេះមានតែសារ៉ាបិចអង់គ្លេសតែប៉ុណ្ណោះដែលកំពុងធ្វើយោបល់ជាមួយសមាគមអន្តរជាតិតែដឹកជញ្ជូនតាមផ្លូវអាកាសអៃតាឡើយហើយនៅពេលខាងមុខនេះប្រទេសកាណាដាក៏ដែរតាមគន្លងអង់គ្លេសនិងអាមេរិកផងដែរប្រទេសនីមួយៗសុទ្ធតែផ្អែកលើព័ត៌មានដល់ក្រុមចារកម្មរបស់ខ្លួនគិតមកត្រឹមពេលនេះសារ៉ាបិចដាក់បំរាមសម្រាប់តែការហោះហើរចេញមកពីប្រទេសចំនួន9ដូចដែលយើងបានរៀបរាប់ខាងលើថ្លែងនៅក្នុងបទសម្ភាសន៍មួយនៅលើស្ថានីយ៍ទូរទស្សន៍ Fox លោកចនខេលីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាមេរិកបានថ្លែងថាអាញាធម៌អាមេរិកបានព្រមខ្លួនរួចជាស្រេចក្នុងការដាក់បំរាមចំពោះការហោះហើរមកពីអឺរ៉ុបការពង្រីកដែនដីឬចំនួនប្រទេសក្នុងបញ្ជីហាមឃាត់នឹងត្រូវធ្វើឡើងក្នុងករណីកម្រិតកម្រិតកម្រៃឡើងខ្ពស់
បយងតាមសមាគមអន្តរជាតិផ្នែកដឹកជញ្ជូនតាមអាកាសអាយតាក៏មានការចោទប្រកាន់ថាអស់នោះបានប៉ាន់ប្រមាណអំពីទំហំចំណាយបន្ថែមក្នុងករណីដែលសារ៉ាមរិចកាន់តែរឹតបន្តឹងធានាការសន្តិសុខព្រោះតែចំពោះការហោះហើររឿងសារ៉ាមរិចនិងអឺរ៉ុបការចំណាយបន្ថែមលើការបង្រឹងសន្តិសុខអាចឡើងទៅដល់ទឹកប្រាក់ចំនួនជាង 1,560,000 ដុល្លារហើយប្រសិនបើសារ៉ាមរិចចេញបម្រាមទូទៅមួយមិនឲ្យដាក់ដំណើរហោះមកពីទីកន្លែងទាំងអស់នៅជុំវិញពិភពលោកយកឧបករណ៍អេឡិចត្រូនិកតាមខ្លួនពេលកំពុងជិះយន្តហោះក្រុមហ៊ុនអាកាសចរទាំងអស់នឹងចំណាយប្រាក់ប្រមាណជាង 2,500,000 ដុល្លារបើតាមលោកអេសារ៉ាហ្វេសនៅផ្ដល់ប្រកាសយោបល់ផ្នែកដឹកជញ្ជូនតាមផ្លូវអាកាសបានវិភាគថាវិធានការបង្ហារ៉ាមរិចនេះគាត់ទៅជាសាងយោបាយមួយតែប៉ុណ្ណោះសារ៉ាមរិចចង់ប្រាប់ទៅពួកភារកករថាពួកគេស្ថិតនៅក្រោមការឃ្លាំមើលរបស់អាមេរិកនេះអាមេរិកចង់បង្ហាញខ្លួនថា ខ្លួនតែនេះអាចបង្កមានអាគីភ័យក្នុងយន្តហោះឡើយហើយក៏ពុំមានការសិក្សាស៊ីជម្រៅណាមួយឡើយលើបញ្ហានេះប៉ុន្តែនេះក៏ជាការព្រួយបារម្ភតែប៉ុណ្ណោះចង់ស្គាល់បញ្ហារបស់ពិភពលោកឯកកាន់តែច្បាស់ស្ដាប់វិទ្យុបរាំង RFI ទេសនាសាព័ត៌មាន ទីតេសណៈសាព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់វ៉ាន់សុគន្ធាសូមអញ្ជើញស្ដាប់សម្រាប់ថ្ងៃច័ន្ទដើមសប្ដាហ៍នេះកាសែតនៅស្រុកខ្មែរបានឲ្យដំណើរខ្ពស់លើរឿងបោះឆ្នោតសម្រាប់តំបន់មុខរៀងរៀងខ្លួនកាសែតខេមបូឌៀដេលីបានឲ្យចំណងជើងធំៗថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងចាប់ផ្ដើមរាប់សន្លឹកឆ្នោតឡើងវិញនៅក្នុងថ្ងៃនេះបើតាមខេមបូឌៀដេលីគណៈកម្មាធិការជាតិរៀបចំការប
ពីកោចបោកក្តីក៏គណៈបកប្រជាជនកម្ពុជាកំពុងអះអាងថាខ្លួនបានឈ្នះអាសនៈចំនួនមួយពាន់មួយរយហាសប្រាំបីឃុំសង្កាត់នៅក្នុងចំណោមឃុំសង្កាត់ចំនួនមួយពាន់ប្រាំមួយរយសែសប្រាំមួយនៅទូទាំងប្រទេសកម្ពុជាចំណែកគណៈបកសង្គ្រោះជាតិវិញបានកើនឡើងខ្លាំងបើប្រៀបធៀបនឹងឆ្នាំពីរពាន់ដល់ពីរកន្លងទៅ រីឯកាសែតរដ្ឋសម្ពីកម្ពុជាវិញតាមរយៈវេបសាយព័ត៌មានរបស់ក្រុមបាសរសេរចំណងជើងរនីដែលថាកោចបោរອບសន្លឹកឆ្នោតឡើងវិញនៅការិយាល័យចំនួន 23 រដ្ឋសម្ពីកម្ពុជាបានបញ្ជាក់ថាបន្ទាប់ពីទទួលសម្ភារៈឯកសារបោះឆ្នោតពីគណៈកម្មាធិការរាជនីយខេត្តរៀបចំការបោះឆ្នោតទាំង23រូបមកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោនឹងធ្វើការត្រួតពិនិត្យផ្ទៀងផ្ទាត់ឡើងវិញនៅលទ្ធផលនៃការបោះឆ្នោតតាមឃុំសង្កាត់ទាំងអស់ចាប់ពីថ្ងៃទី13មិថុនាហើយកោចបោក៏បានអញ្ជើញភ្នាក់ងារគណៈបកនយោបាយអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិព្រមទាំងអ្នកកាសែតឲ្យចូលរួ
ទៅលើរឿងរ៉ាវទាំងអស់នេះទេសម្រាប់ចំពោះមុខរបស់ខ្លួនផ្ទុយទៅវិញកាសែតបានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរឿងលោកញឹកប៊ុនឆៃទៅថៃក្រោយលោកហ៊ុនសែនស្នើដកតំណែងបើតាមព្រំពេញប៉ុលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករូបរំជាតិត្រូវបានគេប្រាប់ថាកំពុងស្ថិតនៅក្នុងប្រទេសថៃបន្ទាប់ពីមានការបញ្ចប់មុខតំណែងរបស់លោកដែលមានឋានៈស្មើឪពុកនៃជនមន្ត្រីពីព្រោះប្រធានគណៈបករូនេះមិនស្មោះត្រង់ជាមួ
Cambodia Delivering វាគ្រាន់តែជារឿងតូចមួយប៉ុណ្ណោះព្រោះថាកាសែតនេះបានយកទៅដាក់នៅទំព័រខាងក្នុងក្រោយគេឯណោះដោយដាក់ចំណងជើងថាលោកអ្នកបញ្ឆៃប្រធានគណៈបកផ្នែករួមរុំជាតិត្រូវបានដកទូនាទីជាទីប្រឹក្សារដ្ឋាភិបាល ងាកចេញពីខ្នងកាសែតមកមើលទំព័រមុខកាសែតវិញម្ដងគឺកាសែត Cambodia Daily បានចាប់អារម្មណ៍រឿងទាក់ទងទៅនឹងឃាតកម្មលោកបណ្ឌិតកែមលីកាលពីជិតមួយឆ្នាំមុន
កាសែតបានរំលឹករូបភាពខ្នាតមួយសន្លឹកបង្ហាញពីហេតុការណ៍ធ្វើសកម្មភាពបាញ់ប្រហារទៅលើលោកអាមេរិកនៅក្នុងហាងលូអីវ៉ាន់នៅក្រាសាំងកាទីស្តូបូគូហើយនៅខាងក្រមរូបភាពនេះកាសែតបានសរសេរចំណងជើងថាចៅក្រមអាមេរិកកំណត់អសន្តិភាពសម្រាប់លោកសំរងស៊ីក្នុងសំណុំរឿងលោកអាមេរិក ខេមបូឌីដេលីបានរាយការណ៍ថាចៅក្រមតុលាការជាន់ទាបសហរដ្ឋអាមេរិកបានកំណត់អសន្តិភាពត្រឹមថ្ងៃទី20ប្រាំបួនខែមិថុនាសម្រាប់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនៅក្នុងការដាក់ជូនភស្តុតាងនិងសំណើបន្ថែមសម្រាប់ព័ត៌មាននៅក្នុងបណ្ដឹងផ្លូវច្បាប់របស់លោកដែលប្តឹងក្រុមហ៊ុនព្រេងឈីវរ៉ុនជាក្រុមហ៊ុនព្រេងដ៏ធំនៅអាមេរិកពាក់ព័ន្ធនឹងការធ្វើឃាតលោកកែមលីកាលពីខែកក្កដាឆ្នាំមុន កាសែតភ្នំពេញប៉ុស្តិ៍បានចាប់អារម្មណ៍ទេរឿងនេះសម្រាប់ទំព័រមុខរបស់ខ្លួនរឿងធំរបស់ភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះគឺរឿងពលរដ្ឋចាក់ចែងពីអាគារបណ្ឌិញកាសែតបានបង្ហាញរូបភាពមួយស្រឹកធំពីលោកជាសភារ៉ារដ្ឋមន្ត្រីក្រសួងដែនដីលើកដៃសំពះពលរដ្ឋនៅមុខកាមេរ៉ាទូរទស្សន៍និងទូរស័ព្ទរបស់ពលរដ្ឋរឿងរ៉ាវនេះកាសែតមិនលម្អិតបន្តិចណាមួយទេនៅលើទំព័របុកតែពឹកស្ដារខ្លាំងនៅទំព
ដែលសិទ្ធសឹងតែជារឿងតាក់ទងទៅនឹងគណៈបកប្រឆាំងនោះគឺរឿងក្រុមអ្នកវិភាគថាCNRP មានឱកាសខ្លាំងឈ្នះឆ្នោតឆ្នាំក្រោយចំណែករឿងមួយទៀតនោះគឺCNRP នឹងប្រគល់យោបាយដោយកំភ្លើងធំពេលបោះឆ្នោតឆ្នាំក្រោយព្រមទាំងបានដកស្រង់ប្រសាសន៍របស់លោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិមកចុះផ្សាយថាចំណុចមួយចំនួនទៀតនៃកម្មវិធីនយោបាយរបស់គណៈបកប្រឆាំងត្រូវបានរៀបចំរួចហើយដោយហៅថាកំភ្លើងធំសម្រាប់ប
ដែលលើកឡើងពីចំណុចពិសេសរបស់គណៈបកកណ្ដាលនៃវិញតាមរយៈវេបសាយព័ត៌មានរបស់ខ្លួនកាសែតនេះបានសរសេរចំណងជើងថាអ្នកនាំពាក្យ ទី2គឺជីវជនប្រមាណរាប់សែននាក់និងដល់អាយុបោះឆ្នោតដែលក្នុងនោះក៏មានជីវជនជាកូនចៅសមាជិកបកប្រជាជនកម្ពុជាមួយចំនួនផងដែរនិងទី3ពលករដែលមិនបានបោះឆ្នោតជាង 1,100,000នាក់ក្នុងនោះក៏មានសមាជិកសមាជិកគណៈបកប្រជាជនកម្ពុជាដែរដែលបានបាត់ប្រមាណជា 2,000,000នាក់នោះនិងនៅតែគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាដដែល រដ្ឋវិស័យបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិស័យបារាំងអន្តរជាតិសូមអរគុណរសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផុននិងសហការីវិស័